រដ្ឋាភិបាលកម្ពុជាបានជួយផ្តល់សាច់ប្រាក់ឲ្យមនុស្សចាស់ក្រីក្រជាង30ម៉ឺននាក់និងនៅតែបន្តយកចិត្តទុកដាក់និងលើកកម្ពស់សិទ្ធិគាំពារមនុស្សចាស់ក្រីក្រដែលគ្មានទីពឹងដើម្បីជួយសម្រួលដល់ជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋក្នុងគ្រាដ៏លំបាកនេះ លោកសុនហៀងអនុប្រធាននាយកដ្ឋានសុខាមាលភាពមនុស្សចាស់នៃក្រសួងសង្គមការអតីតយុត្តជននិងយុវនីតិសម្បទាបានប្រាប់វិទ្យុជាតិកម្ពុជាថា រាជរដ្ឋាភិបាលកម្ពុជាបានផ្តោតការយកចិត្តទុកដាក់ទៅលើសកម្មភាពគាំពារសង្គមនានាសម្រាប់គាំពារមនុស្សចាស់ក្រីក្រតាមរយៈរៀបចំនិងដាក់ឲ្យដំណើរការនៅប្រព័ន្ធទ្រទ្រង់ផ្នែកសង្គមកិច្ចដែលជាយន្តការសម្រាប់អនុវត្តគោលនយោបាយជាតិស្តីពីមនុស្សចាស់2017-2030សម្រាប់ជួយលើកកម្ពស់សុខាមាលភាពមនុស្សវ័យចាស់នៅកម្ពុជា លោកបានបន្តថាការរួមចំណែកក្នុងការលើកកម្ពស់មនុស្សវ័យចាស់នៅកម្ពុជានេះដែលមានស្ថាប័នរដ្ឋជាច្រើនបានចូលរួមយ៉ាងសកម្មក្នុងកិច្ចគាំពារមនុស្សចាស់ហើយក៏មានអង្គការដៃគូមនុស្សចាស់ប្រចាំកម្ពុជាផងដែរជួនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងកូវីដ-19បានបង្ហាញឃើញថាមនុស្សចាស់ មានចំនួន30ជាងម៉ឺននាក់ក៏ទទួលបាននៅការឧបត្ថម្ភពីរដ្ឋាភិបាលស្ថាប័នរដ្ឋវិញគឺមានក្រសួងស្ថាប័នជាច្រើនដែលបានចូលរួមយ៉ាងសកម្មក្នុងការលើកស្ទួយវិស័យសុខាភិបាលមនុស្សចាស់នេះមនុស្សចាស់គាត់មានគុណតម្លៃក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិនិងការចម្រើនអញ្ចឹងបញ្ហានេះគឺរដ្ឋាភិបាលគឺយកចិត្តទុកដាក់ខ្លាំងមែនទែនក៏នៅគណៈកម្មការនេះដើម្បីឲ្យក្រសួងស្ថាប័នទាំងអស់ចូលរួមចំណែកក្នុងការ
ចំពោះរាជរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់លើកស្ទួយសុខុមាលភាពរបស់មនុស្សវ័យចាស់បានល្អក្នុងនោះមានជាអាចការផ្ដល់នូវរបបសន្តិសុខសង្គម នៅក្នុងបច្ចុប្បន្នភាពគឺថារាជរដ្ឋាភិបាលបានគាំទ្រដល់មនុស្សចាស់ក្នុងរាជាណាចក្រកម្ពុជាមិនថាភូមិតូចមិនថាភូមិទីបានសូមបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបានអនុវត្តជូនសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងកូវីដ-19ក្រសួងសង្គមកិច្ចអតីតយុត្តជននិងយុវនីតិសម្បទាបានអន្តរាគមន៍ក្នុងការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនដល់មនុស្សវ័យចាស់ចាប់ពីថ្ងៃទី23ខែមិថុនាដល់
ចំនួន 1,205,000 ព្រមជាមួយគ្នានេះផងដែរសម្រាប់ការបើកផ្ដល់សាច់ប្រាក់ឧបត្ថម្ភជុំទី 7 លើកទី 2 និងចាប់ផ្ដើមពីថ្ងៃទី 25 ខែវិច្ឆិការហូតដល់ថ្ងៃទី 24 ខែធ្នូឆ្នាំ 2021នេះ